យើងកុំចាំដល់ពេលយើងរកស៊ីមានសិនចាំធ្វើបុណ្យខាតបើត្រូវធ្វើត្រូវធ្វើតិចតិចហើយធ្វើញឹកញឹកពុទ្ធព្រះអង្គឲ្យយើងរៀនធ្វើអត់ឲ្យចាំទេហើយឲ្យធ្វើតិចចុះប៉ុន្តែឲ្យធ្វើរឿយរឿយភាសាព្រះហៅអឺថោកាំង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 ប្រែវិញថាតិចតិចប៉ុណ្ណាប់ប៉ុណ្ណាំងប្រែថាញយញយឧបមាចាស់ព្រលឹមឡើងងើបពីគេងសូត្ររំលឹកគុណព្រះអង្គទៅអ្នកមោតាសៈភគវៈតោឲ្យដឹងន័យផងថាសូមថ្វាយបង្គំចំពោះព្រះពុទ្ធជាម្ចាស់សូសូត្រសូត្ររំលឹករាល់ថ្ងៃប៉ុណ្ណឹងក៏ក៏បានដែរបានបុណ្យត្រង់ថាយើងមានសេចក្តីជ្រះថ្លាយើងសប្បាយចិត្តបានបុណ្យត្រង់ហ្នឹងណានៅក្នុងមង្គលសូត្រដែលលោកតែងតែសូត្រព្រះបរិត្តណាការគោរពបូជាចំពោះបុគ្គលដែលគួរបូជា ជាមង្គលដ៏ឧត្តម។